นกินนั่งปดเป็นจังเพียงรงการันต์จะเป็นลางปดเป็นจังเพียงรงครัวเกยจับนาฏไรปูดำบงยังทำปูสูงไปจับเป็นจำไอ้โดยที่เน็ตยอมเลิกได้สีรู้แวะกรุบลงแหน่งต้องปรับใจใจเงียบของเพียงไปต้องใดสมเด็จอภัยดาวขยมบาทสมตาแหน่งเกรียงมันสิ่งกวาดมันโดดประจังคงขนองวัดลูกเมียนสุภีกังสาสตราบาลัยจะได้ผ่าเจ้าวิเชษแตกอาดรวดโดดขยมนักขยมบาทนั้นเปียงปิงมันอาดมันกอบใบเปียงสนามันสับมารุมกำเรือใบดำพลาวอายายเปียงตรังนะมันสับตรอก้าวจะไปบ้องอมปรกใบขอขานจังออกคืนนี้ประกอบประกาศฟันนั่งจอแอบข้างปรอกสมเชิงกู้สันสนีเดาตาลหน้าหน้าปุ่งเรียนสุดที่ไอ้กราบปัญญาขมัยกะมมมมมายกมเลียบกะมวนกะมาจนคลวนแบกมือกะมัยกมมมมมายกมเลียบกมวนกะมาจนคลวนแบกมือกะมัยจะเดาตาลหน้าปลาใส่ปรับตังไงใส่สังหาบังจังอันเชิญมาไปเจ้าจะปรับในจำไปเตรียมตราเมินบอกโอนถึงยีตาจังเพิ่งฟังลาจะกูตำใดอ๋อมาปวดหัวไอ้ปวดท้องเหี้ยงกรอยจะงูสวัดฟันไม่ได้ปวดหัวไอ้ปวดหัวเหี้ยกรอยจะงูสวัดฟันไม่ได้บัดสวัดมันลังมันลังมันดังบานไออันเชิญฟ้าใส่ช่วยการเรียนไอ้พ่อยปักปันหอยไทยนมไปจบแต่ไม่มีไม้ข้าวปรังอาจจะดังชั่วไปเย้
ណកដុំខែបកែបអង្គឯម៉ៃខែប្រាំងក្នុងបលៈដីឥឡូវបានជួបអ្នកកៅវៃចុះក្រៃចង់ដឹងពីកាច់ចៃរៀងបងអីណេះខំមិនចោចត្រែកបណ្ដោពាកកៃពេជ្រៀងណែឯងចង់ដឹងពីកាច់រៀងចង់កាច់រៀងនោះយ៉ាងណាមាត់ជើងជ្រៀងឲ្យរៀងយើងកាច់ចិត្តយើងរំចាក់ក្បាច់ក៏កាច់លើក្តាររំទាំងបដាប្រំទាំងបដាអីវ៉ាន់ត្រង់ណាក៏ជួយរំដែរជួយរំដែរវ៉ាន់របស់ខ្មែររំគ្មានសល់អីមិនបានទេកំណត់សុំឲ្យប្រុងត្រីឲ្យជួយប្រដៃអមមានឲ្យវ៉ាន់វែងមានឲ្យវ៉ាន់ខ្លីឲ្យវ៉ាន់អីអីទៅក៏ជួយរំដែរតែក្នុងនេះបាននៅទេប្រុងត្រីកើតណាស់នេះទៀតទៀតមកឲ្យវ៉ាន់អីអីក៏ជួយរំដែរវ៉ាន់របស់ខ្មែររំគ្មានសល់អីមិនបាននិយាយឲ្យឲ្យត្រឹមទៅតិចណាស់អាដៃបងផ្លាក់ដៃអមមានឲ្យវ៉ាន់វែងវ៉ាន់ខ្លៃឲ្យវ៉ាន់អីអីវាជួយរំដែរវ៉ាន់កំណោនិយាយតែដល់ខ្លួនខ្លួនតែវ៉ាន់អីអីក៏ជួយរំដែរវ៉ាន់របស់ខ្មែរវាឡាដាក់គ្នាអេអ្នកខ្ញុំចង់ឲ្យប្រុងខ្លៃបងពរនីឲ្យវ៉ាន់នៃនឹងវាឡាដាក់គ្នាវាពរនីប្រាប់ទៅស្រីចាំគេចាំឲ្យមិនមែនបងមានឲ្យវ៉ាន់វែងមួយឲ្យវ៉ាន់ខ្លៃមនុស្សកំយ៉ាងក៏ដៃតៃវ៉ាន់អីអីទៅមានម៉ាយចឹងបាញ់ទៅដាក់បំឡងសំដីប្រាំងត្រៃសំរងក្នុងបាញ់មនុស្សបីសាច់ស្លាប់បីលបាញ់ទៅក្នុងម៉ាលបីយ៉ាងណាស់ទីបីបាំងខ្លួនបាត់ខ្លួនអីអីបំលមកមិនប្រាក់មិនរៀងសោះទៅចុះក្រោមបីយ៉ាងខ្លៃទៅណាចាំលេងចាំលេងទៅទៅចុះក្រោមទៅណាទៅចង់ចែកលិត្រូគ្នាចែកឲ្យមកចាំមកចែកមកគ្នាម្នាក់តាមកគ្នាម្នាក់ប៉ុន្តែចាំពេលខ្ញុំចូលមិនឲ្យចូលដែរមិនបានទឹកចិត្តគ្នាទេចាំពេលអាណិតមិនឲ្យចូលគ្នាខ្ញុំមិនចង់អស់ទេយើងមានគ្នាវាឥឡូវយើងបើថានេះចែកគ្នាចែកចាំមិនមើលលិត្រូមានគ្រប់ហើយនេះមីក្រូនឯងអានេះអានេះបោះខ្ញុំអានេះមានខ្សែវារបស់ខ្ញុំហ៎មេក្រូមានខ្សែរបស់ឯងហ្នឹងបាយមានគេដាក់ខ្ញុំហើយណាត្រូវណាមើលរបស់ខ្ញុំនៅលើមេក្រូខ្ញុំណាមេក្រូបងម្ចាស់គាត់តាចឹងហ៎ចាតែអានឹងមេក្រូហ្នឹងវាចឹងហើយមេក្រូហ្នឹងគេចាំឲ្យមិនរបស់ម៉ែគេចេះយកមកដាក់ចិត្តគ្នាណាអេបាក់ខ្ញុំនេះងាកមុខចេញមកខ្មាស់គេហើយអាអាយ៉ាមុខលយដែរអានេះចាំងមុខបងឯងមានមួយក្រោមកដែរចុះមានខ្ញុំឲ្យវាដាក់មុនអានេះអូអញ្ចឹងហ៎មុខតែក្រោយវាមកទៅស្អាតដាក់លាក់ដាក់លាក់មានដាក់មួយ
អញថាតែមានចាយទេបើតែមិនត្រូវតែគ្មានមិនត្រូវឲ្យគ្មានមិនត្រូវដែរមានបងចាំមិនត្រូវតាអើអីឡើងនេះថ្ងៃសាំងសៃជាស្រីនាងចង់ដល់អីវ៉ាន់អងអ្នកកាយអ្នកកំមអ្នកចាំស្ដាប់ខ្ញុំកុំប្រកាន់បើអ្នកចាំដឹងពីអីវ៉ាន់មិនលូកដៃកាន់ទៀតមើលទៅចាំចង់ទៀតដែរអើអ្នកមានប៉ុន្តែខ្ញុំទៀមវាមិនដែរឡើយទៅអ្នកលូកដៃកាន់ទៀតបិញមើលទៅជាទៀតអីត្រូវអីវ៉ែអីវ៉ាន់មានម៉ាននិយាយអើយវាគួរសំតិចលោកក្នុងគប់មីដងនឹងបានចំណែកឯងចង់ដឹងពីអីអីវ៉ាន់មិនលូកដៃកាន់ច្បាច់មើលទៅចាអីវ៉ែបងប៉ុន្តែច្បាច់មិនដាល់ហើយត្រូវចំណែកឯងចង់ដឹងច្បាច់មើលទៅច្បាច់ឲ្យត្រូវអីវ៉ែអីវ៉ាន់នឹងចាចាចាដែរតែមិនពីបងមិនបើចំណែកឯងចង់ដឹងពីអីអីវ៉ាន់មិនលូកដៃចាំងឯមើលទៅអីមិនដែរបើមិនដែរអើយមិនដែរលើត្រូវណាឯងចង់ដឹងឯមើលទៅអែលឲ្យទៅអីវ៉ែអីវ៉ាន់នឹងតែនិយាយតែតែម៉ែនៅសំដីពីបងអូនចោលប្រកាន់ចំណែកឯងចង់ដឹងពីអីអីវ៉ាន់មិនលូកដៃចាំងស្បមើលទៅកាត់មកទៅគេគូតែខាងអីអើទៅគេលេងសំដីច្រើនមានផ្លូវទៅទៅចង់ដឹងពីអីវ៉ាន់ជំរាបយ៉ាក់បានអ្នកផល្លាគេរាប់តាំងពីខោអាយតែស្បៃមុងគួយវែងខ្លីអាយវ៉ែនតាសរូសរងប៊ូប៉ាតាកាម៉ាសំឃ្លីដូលីសំយ៉ាក់ដូលីសំយ៉ាក់ហ្នឹងតែដូលីសំយ៉ាក់ហ្នឹងអាហ្នឹងអីបងដើមមីសំយ៉ែហ្នឹងសម៉េចដើមមីសំយ៉ែហ្នឹងអីបងតោអូអូខេណាដើមមីសំយ៉ែសំយ៉ែអាណាទុងធ្លាក់បន្តិចយ៉ែនៅក្រុមសំយ៉ែហ្នឹងក៏អីបានដែរហើយក្រុមសំយ៉ែហ្នឹងអីបានដែរក្រុមសំយ៉ែតែរូបវាអាហ្នឹងក៏អីបានដែរបងបាទនេះគឺកោបោះខ្ញុំដើមលួចចាញ់យកមកនេះអាម៉េចបានលួចចាញ់ពីណាមិនទៅចាប់ដាក់ក្នុងទូទួចាំចាញ់រួចតាបានទៅនៅក្នុងទូទួណាបាទគេទៅចូលទៅមានឯងមើលខ្លួនឯងគួរតាមដែរខ្លាចគេទៅតើថាអូមិនដែលឃើញព្រមមានជាងក្នុងទូទួទេឃើញម្ដងទៅស្វាព្រៃគេទៅស្វាមកឯងចឹងស្វាមកបងដែរដែរខ្ញុំមកហ៊ាននៅយូរខ្លាចគេឲ្យរង្វាន់ពីកបងឯងអ្នកកាយអ្នកកំមអ្នកចាំស្ដាប់ខ្ញុំគេមិនចេះរៀបតាំងពីឈើគូនឹងដៃដេះរបស់ទាំងនេះគេហៅអីវ៉ាន់មិនចាំអស់ទេដែរកំណងកំដីពីបងនៅតែប្រកាន់ណាឯងចង់ដឹងពីអីវ៉ាន់ជំរាបជាក់ស្ដាំឲ្យអស់សង្ស័យអីវ៉ាន់ប្រុសប្រុសមកដុំជុំវែងវ៉ាន់មានឯងមកដុំជុំខ្លីបងតែគ្នាមកដល់គូវិញតាមក្រុមតាមគីអូនមូតសៈធៈទវៈតោខែងជើងខោចំតបាច់ជ្រែងគំតែគេនឹងថាខ្ញុំតាមគេទៀតហើយយើងក៏មិនដែរផាច់បានហើយមនោជ្រែងធ្វើបលែធ្វើមហោទៀតអូនចឹងហ
នមោទស្សៈភៈកវៈតោខៃជើងខោច្បាប់ទៅទៅនេះជួនអញ្ចឹងវិញហើយលោកចៅហ្នឹងអីយ៉ាងប្រោប្រោមកដុំភូមិវែងជាគ្នាខោច្រែងវែងអូដៃចែអត់ខ្ញុំខ្ញុំណែបានវែងអេអត់ណាទៅលោកអើយលៀកខោកែងអត់លៀកពាក់ដៃជើងកែងទៀតឡូយដែរបងអាយទៅមកលៀកស្រៀកខោប្រាំងអត់ពាក់ដៃជើងមិនដើរមកមនុស្សជាទៀតច្រើនមានហើយក្មេងមួយស្រែកយ៉ាយខ្ញុំជាន់ជើងវាមកໃສយ៉ាងប្រោប្រោមកដុំភុំវែងគឺស្លៀកខោច្រែងវែងអោដៃមិនដូចអីវ៉ាន់របស់ស្រីជាខ្លីពីក្រៅលោតក្នុងមែននេះមែននេះចង់តលេថាកលេកៃតាអូយ៉ាងកំពោងអាចមានមកចេញតែថាមនុស្សកើតមកពេញមានបញ្ញាណាអីចង់ដឹងអីវែងឬខ្លីឥឡូវជំរាបណោមានដឹងមនុស្សកើតមកគេលៀតដំណឹងខំប្រែងខំប្រឹងសិក្សារាល់ថ្ងៃណាអីចង់ដឹងវែងឬខ្លីទៅខ្លីអីនោះទៅយ៉ាងឯណាបងអីប្រាប់ឲ្យយាយជាមានអ្នករើសរកក្រុមតាអញ្ចឹងឡៃទៅយ៉ាងឯណាផល្លានស្ដាប់ឲ្យប្រកបចំណៃប្រប្រោះវែងពវៀនបើគិតទៅមាន26ឆ្នាំវែងពវៀនទេបាយបងបងពវៀនទៀតធ្វើការវៃវៃច្រើនកំណត់មិនមែនឆាប់ហត់ដូចត្រីត្រីចំណៃត្រីត្រីផ្លៃពវៀនចាចាវែងពវៀនចាពីបុរាណនោះបានដៃអញ្ចឹងស្រីផ្លៃអវ័យមានមានតែ24ឆ្នាំអូអញ្ចឹងចាំមកហើយពីបងផ្លោះហើយធ្វើការអវៈអវ័យចំណែកស្រីស្រីច្រើនតហត់ទៅជើជើហើយមិនកំណត់ច្រើនផែចាប់ផត់ទូរះអ៊ូរះមកមិនអីចឹងស្នះបានធ្វើប្រទះត្រាស់ស្័យស្រីមើលអ្នកចង់ដល់យ៉ាងម៉េចក៏បានបំពេញកិច្ចប្រាប់ទៅថ្លៃមនុស្សកើតមកក្នុងលោកកៃគេលែងសំដីនឹងបញ្ញាឯងអើឥឡូវបានជួបបាយបានជាក់ទៅបានសំទាំងអ្នកផលឡើងអ្នកបានជួបបាយបានជាបានជ្រាបពាក្យផល្លាមើលទនៀងល្អអស្ចារ្យផល្លាល្អចំណាប់រឿងតូចតំណត់ដូចទេវតាក្លិនវិស័យនឹងគូកាមលំលកណាមិនស្រឡាញ់ផល្លាលំដូចចេះទុំផុសពេញប្រពំទៅតាហៀខ្លាញ់ហៀខ្លាញ់ណាឡាំងឡាំងបង
មើលសារួនដូនបងវិញជើងខ្មិចលាក់ដូចគេតម្រាំអញ្ចាត្រាមួយកលាំងនេត្រាខ្មៅយងប្រោះប្រប្រាំមាត់លៀងប្រប្រៃស្រីញញឹមព្រឹកចំបាននឹកញាតដឹងគូចឹងបងគូអីបងគូខំមកជួគូខំមកចំណីបងឈើជ្រៀងបាយជាងមើលមុខសាច់ពេញត្លុកឡើងទៅលូចាំមើលចិញ្ចាមដូចអិនទៅលូបបោមាត់តើណាតាមេមរៀងតៃគ្រូដូចមិនណាគ្រូរៀងស្ដាងយ៉ាងតូចចង្កេះខ្លាមែនមរៀងតៃគ្រូដូចមិនណាគ្រូរៀងស្ដាងយ៉ាងតូចចង្កេះខ្លាមសាច់ស្ដៀងណែនក្ដាំដូចម៉ែបន្តំសំដីមហាសំមានស្រាប់ឡើយបើសិនជានេះពុំត្រាច់ការបងបងក៏ថាទៅជាតិក្រោយគុំបានរួមរះកុំខានឡៃទេវតាលោកតើយបាត់ប្រាទៅតែអ្នកឯងល្អនេះគឺអ្នកល្អដោយគុណមកតៃមុនមកឡោមុនមកជ្រៀងបែរមុខជាទៀងបាតកលាស់ដៃអ្នកឯងល្អដោយគុណមកតៃលេងសັດតែមកតៃនំបញ្ចប់កលែងចាំងណាដែលផតផតបានកញ្ចក់មួយប្រឹងពូតញាប់លេងសັດតែមកតៃនំបញ្ចប់មករៀងដៃជ្រួតដូចគល់អស័យម្លឹងមកអួតអញដែងដែងប្រាប់គេប្រាប់ឯងសន្តានរៀបត្រីប្រយ័ត្នដូចឯងដែរអាចថ្ងៃគូមេប្របីមិនដូរណាឯងទេអញ្ញាគេម៉ៃអន្តជាអាចកោមៃនេះចង្កេះមនុស្សតែចឹងវាខុសតែទេមិនជាកោមពីកោកអីដៃសង្ហាគេចេះតែសពគេចេះតែជុកគេចេះចាំងហោចេះចាំងជុកចេះចាប់មិនមុតបាត់មិនខែបលៈខែគូមិនអីចំៃមិនអិនក្លិនមិនជាក់មិនមានទឹកចំរៃមិនមានព្រៃខ្លាមិនមានទៀកយេទីឡូនដែរឲ្យឡោមើលអាមានទៀកទេថ្ងៃនោះមិនទៅលើខ្លាផងអូនគេដាក់ក្នុងទ្រុងខ្លានៅក្នុងទ្រុងមិនចូលចេញចាស់រួចជួយចេញក្រៅមកបំខាត្រង់ទៀកវាវិញមកចេះតាំងពីមុនខព្រះអង្គចាញ់ឈ្នះមានមានរិទ្ធទៅរៀនហាត់គុននៅភ្នំឯសោមករៀនយកធ្នូនៅឯសៃសັດយេហើយសៃសັດហ្នឹងបងខ្ញុំមិនដែលលឺទេតាមលើតាមលើណាទៀតទៅអ្នកអាម៉ាច់បើមានគេធ្វើហើយអីបងមុខខំមានគេប្រើមុខអត់ខំហ៎យ៉ាមុខខំមានណាធ្វើចាំមូនៅចុងពេញមកកណោហ្នឹងគិតចောင်းមុខយើងវិញមិនហ្នឹងទៅខ្លួនអាយខ្លួនទៅបាក់ខាតឯងមិនទាន់ដឹងខ្ញុំទៅដកបលិចដកបលិចណាទៅទៅដកបលិចដកបលិចមានបាក់មួយម្ដងជួបាក់តែវិញហ្នឹងអូអញ្ចឹងហ៎ណ៎អើជាងបដាញាក់បដាគាត់តែមុខគេប្រក់អាដៃដំបូលអបអានិកណាត់ស្លាប់ក្រោកណាំពណ៌សតែគាត់នឹងមុខទុំឡើងស្មៅលិះតាឡាយកទីខាំនោះខាំអត់មានអានេះខាំអត់ទៅរឿងសមរភូមិចាខ្ញុំមុខតែដឹងសមរភូមិណាស់ចូលខាំដល់ក្នុងខោអត់ចាហ្មងអានោះបានទៅស្គាល់គ្នានឹងគួយខាំនោះហ្មងបងណាឲ្យមិញបងមិនស្ដាប់បងដើរយឹមថ្ងៃណាចាអើឥឡូវបាក់ជួប
កែវមិតចង់បិទទូឆ្ងាយពីរឿងអីលេខតាចប៉ណាត់គូចង់ត្រីស្រស់ចង់គួរដល់អត្តន័យជូតញាតទាំងប្រុសស្រីលោកស្ដាប់សំដីយើងឲ្យបានឯណាមានស្មារតីសម័យអេបូរាណេអីឡើងមានស្នាលពីសម័យអូនសង្កៃបែបបាត់បូរាណបងមិនអួតថាចំណានតែជួបបលិយាទីគូសំដីតែបងមិនមែនអ្នកប្រាជ្ញត្រអថាតាវិតវិញញូចឹងចំណាំងលោកពនរឿងអ្នកក៏វៃឋានៈជាអ្នកព្រៀងអាយ៉ៃអាចក្រៃសំដីជូនស្រីបានឯងញ៉ាំកន្លែងណាសុំអ្នកផលាតាមដើមដើមមើលមានត្រាល់កន្លែងណាតាមជីវាតាមដើមដើមពីសម័យឬបុរាណតាមដើមដើមអ្នកផលាពីភូមិសាស្ត្រវិទ្យាសាស្ត្រគ្រូអ្នកចង់ច្បាស់ពីសៅវតាគណិតវិទ្យាសម័យតាគ្រូគ្រប់មកជាបោកឆ្លើយបានមិនអួតបោមិនអាងអញបានជួបជាផ្ោះខ្លួនតាងតែក៏បោមិនមានចំណានបីបាត់សិលស្បាំងបុរាណបានជួបកលិយានជាគូសំដីបើចឹងជួបមួយបោឆ្លៃមួយបើសិនជួបពីរទៅដល់បីជួបផ្លូវលោកថាឬបល័យចស័យឯងទួតយាកញ្ញាទួយចុះប្រុសចាំឆ្លើយបង្ហើបបង្ហើយតាមវិចាររៀបរាប់ចង់ជួនបង្ហូបង្ហែក៏ប៉ុនមិនបង្ហួរសំលៀមសំឡប់ខ្មែរស្រីស្នែចង់ទួវែងឬខ្លីមិនចាំងប្រាប់ចុះទុកអត្តន័យចស័យបងឆ្លើយតបទៅវិញឯងThank you.
ចាំចាប់ទាំងនេះគឺពិតជាមានណាយឯងស្រីស្ដាមខំស្ដីគូចង់ស្ដាប់ចាំចាប់ត្រង់ហ្នឹងពិតជាមានណាយហើយលើជំរាបបាយស្រាប់ស្រីជាថ្លៃចង់ដឹងពីក្លាហានបើជាប្រាក់បាយទៅចាំស្រីស្រាប់តាមពាក្យពេជ្របុរាណណាឯងចង់ដឹងរឿងក្លាហានចំណានយ៉ាងណាប្រមាទបកាណាស្រុកស្រីក្លាហានទី1មានប្រយោជន៍ទៅយ៉ាងម៉េចជាបងបំពេញកិច្ចប្រាប់ទៅថ្លៃអញទី2ទៅទី3អញជាស្រីនោះយ៉ាងណាក្លាហានខុសពីក្លាហើយក្លាហានបានចែកជា3ប្រការក្លាហានទី1អត់ក្លំតាព្រោះតែស្នេហាខ្លាហានខ្លាំងព្រៀមចេញមកអត់រញ៉េរីលបៃលបាញ់លៀមមីខាងចំបាំងអង្អាចប្រយុទ្ធចេញតបតាំងចូលច្បាំងប្រឆាំងនិងក្រុងរៀបកែនអក្រីពលផ្អើលមនុស្សតាត់ខ្លងកាត់ខ្វែងខ្វាត់ក្នុងពោះទៀតដេញតាមប្រហាគុំក្រុងរៀបក្នុងភាពតស៊ូដោដាច់ខាតទោះបីសមត្ថខ្ញុំយ៉ាងណាព្រមផ្ដាច់ញាខំស្វាត់ធ្វើទៀនធ្វើផ្លូវបានយ៉ាងអាចដាច់ខាតប្រយុទ្ធនឹងយៈអង្គតាតហានព្រមតាមបោកជលពភពរឿងគលរឿងស្នេហាងប់ចិត្តស្រឡាញ់មួយនឹងកដាដែលត្រង់ក៏រាចាំងអូទៅវិញព្រះជនវងត្រង់មានរដ្ឋសង្ឃ័យសៃសັດរដ្ឋសន្ធិលែងអព្រះជនវងត្រង់មានរដ្ឋសង្ឃ័យសៃសັດរដ្ឋសន្ធិលខ្លួនមួយម្នាក់ឯងខ្លែងត្រាច់ទៅចូលទីលំនៅមានលវញ្ញៈដេញតាមរូបបងសង្ឃវធនាបទុមសូរិយាត្រីវលៈចលំប្រាសាទទៅជោគភៈលួងរួមរួមរៈអង្គវណ្ណរេខាសារកាន់មានទ័ពរត់អសង្ខ័យជនវងប្រឡៃតៃជីវាដណ្ដើមយកស្រីគូស្នេហាបទុមសូរិយាដល់តែបានឃើញថាជនវងនោះចិនតាឆ្លងនឹងស្នេហាគាត់ក្លាហានដូរផ្ដាច់ជីវិតអត់គឺគិតប្រាណយកដល់តែបានស្រីកូនយៈអព្រះសុធនបច្ចជនក្លាហានຕົកចិត្តតៃប្រាណឆ្លងអត់បសាដេញតាមនូរីកែវលៈបឋនារួមរៈកូនអន្ទ្រាឆ្លងវាលពួកវែកក្រែកសមុទ្រទន្លេទឹកក្រត់អត់រងារីពិឋានកណ្ដាលបើទុកជាពុទ្ធជនទុកពីទៅដល់បានចៅចិត្តអត់ខ្លាចហ៊ានតតាំងប្រយុទ្ធចោលខ្មាំងក្នុងស្មោសានដោយសារស្រឡាញ់ស្រីកលលយ៉ាងយកចិត្តតែបានគុណរីក្រោយមកបលាត់ហើយតែខាន់មានចិត្តប្រកាន់ស្នេហ៍ភាគីលើគ្នាទៅខ្លាំងខុនរីតតាមលាទីយកភ្នាក់ដៃឯងប៉ុន្តែចាំចិត្តអត់តង់ផ្លត់ណែចាញ់មកប្រយុទ្ធមិនខ្លាចស្អីឯងតែ
ែចៅចិត្តអត្តស្លាប់ចេញមុខប្រយុទ្ធមិនសាជាឧស្សាហ៍ប្លាត់នឹងខាន់ត្រូវបលៃដោយដៃចៅចិត្តដល់ខ្លាអាហានក្លានទាំងនេះអត់ក្រុមតាព្រោះតែស្នេហាជាដូរប្រានដណ្ដើមយកត្រីល្បីគ្រប់ឋានលៀមអ្នកក្លាហានតែគ្មានណីឯងក្លាហានទី2អាងអំណាចឃើញទេខ្លោខ្លាចប្រឹងបំភ័យឯងក្លាហានទី2អាងអំណាចឃើញទេខ្លោខ្លាចប្រឹងអំភ័យចាំងកាប់សម្លាប់យកឈ្មោះល្បីគេអត់តដៃរិតតែបានចិត្តមើលមួនជន់ពីលអាងអំណាចប្រព្រឹត្តកោកាចកៅក្រំក្រឹកប្រហារនេនទុំតៃជីវិតកណ្ដាលដើមស្នេហ៍ស្និទ្ធគឺនឹងទៀវស្រីបង្កាក់ត្រឹមកូនចវាយស្រុកណានាទើសមកគ្មានបណៃចាំងកាប់សម្លាប់យកឈ្មោះល្បីបង្អួតស្រីស្រីថាគឺខ្លាទេបតិតកបល័យតាប្រព្រឹត្តបដេបដាលើខែស្មារាអបតិតកបល័យតាប្រព្រឹត្តបដេបដាលើខែមរាចាំងកាប់សម្លាប់ក្មេកមេតាទាំងចាស់កុមារជាង3លានសូម3បោកអូនគួនឬខ្ញុំទាំងតូចទាំងធំអន្តរធានដោយសារពួកបលបតតាមាទីថ្មលដេរឆានតែណប្រយេអានឹងចំពោះក្លាហានចាចាក្លាហានទី1នោះតដើមសេងីគ្នាអូនឹងក្លាទី1ក្លាហានទី2នឹងបកែកាប់សម្លាប់គេមិនតដៃចាចាំមើលក្លាហានទី3តើវាមាននៃវាមិនណាចាបាទអេអេបៃទេសាទៅបជាគំត្រោទាំងប្រពូត្រៃឡាហានទីបៃទេសាទៅបជាគំត្រោទាំងប្រពូត្រៃក្លាហានបបាជាតិទឹកដៃទេឈ្មោះល្បាយល្បីប្រសើរណាស់ទូបីរូបស្លាប់បាក់ក៏ដៅអ្នកនៅខាងក្រោយចង់ចាំច្បាស់លាមមាចាជាប់ប្រវត្តិសាស្ត្របជាក្មេងចាស់ណាស់គ្រប់គ្រឿងរះជនក្លាហានបានប្រឆាំងជប៉ុនបារាំងបតិកិរិយាដូចគូកំបោរអាចារ្យស្វាបង្កចលនារំដោះជាតិក្លាហានអង្អាចកាពីញាតិបង្កប់តតាំងច្បាំងអត់ខ្លាចក្លាហានអង្អាចតាពីញាតិសំដេចសត្វត្រូវពួកក្បត់ជាតិទាំងយកអត្រាតអត្តិចៃស្រុកមានសង្គ្រាមសពចេញមុខស្នាក់វិញសម្រាប់មិនខ្លាចស្័យមិនរញមិនរាមមិនបាក់ដៃគូខ្លួនសិនស័យតមិនខ្លាចក្លាហានខុនជ័យនៃពូពោះការពារកតិយុយ៉ាងអង្អាចរំដោះវណ្ណៈពីអំណាចជីវជនកោកាចលមូលលខុនកុមារខុនជ័យគ្មានបន្តតែតំណាងវណ្ណៈឲ្យប្រជាជនពេលឃើញការទៀតតាំងតាខ្លួនលះបង់ជីវជនក្រៅតស៊ូផ្ដាច់ខ្មែរសិទ្ធិពួកផ្ដាច់ការត្រូវជ័យកុមារផ្ដួលទៅគូសិទ្ធិហ
ันตรอบเวิร์มกจูสนายขมายสายลูกรูปักยกเกินสายจันทร์ชวนจัดจังบ้านไปกัมพูชีบริตังหน่อมชนกเกินไปกัมพูชีบ่ได้ตั้งนำชลูบรรจุแม่ปราดแดนละใบชมูเอาเมาสิกรัวบักปัฒนาบรรดาคนใจละใบข้างปราดกลางเอาอาจปลายดอกตาเธอเอาอาจันใส่ระอาบบัวกองมาเบาจะตรงวันเย็นนั่งมาเรื่องเอาจันเกตีไปกังมาจันนมเป็นตั้งที่เตะจังมจังนะปราจายพนมเป็นไม่สนับบานเม็ดเนี่ยสมัยผมโตมันเนี่ยโตมันนั่งบางช่วยผมเป็นปรับตัวใจอันกล้าหาญลูกยังมีตามกำไรงานละไทยกล้าหาญนั้นใจเสียไปจะใจกับบานหรือมันอาบYeah.
នេះបែបពងកោលុយអញ3រៀលជាប់គ្នាហ្នឹងមកក្រោះត្រីទៅអញ្ជើញមកបងឲ្យណាស់ល្អប៉ុណ្ណាអីបងកលាញ់មែនទេនេះអើអើយម៉ាយតាក់បងឲ្យសំគ្នាអីលេងនិយាយអើអាកលុលួតទៅបានយូរពីព្រោះអត់ខំបងតាទេម៉ាបាត់អ្នកសំពីជើងរហូតលុយដែរណាអើចៃគេបងល្អប៉ុណ្ណីអីណាសំពីអើរហូតដល់ខោមានចាងាប់តាលុយដែរយកខ្ញុំតាំងឲ្យតូចតាំងបើពីសង្គមចាំងគេថាដូចថៃទៅអញ្ជើញមកយីគួរតាមណាតើថៃទៅចឹងអត់ណាជូណាយ៉េកាតាជាងមកគេថាអញសំដែរណេទីមិនទៀងអីពងមិនពោះបងកំមិនសំមិនថតមិនថតអញតឹមទីសំហើយណេតាំពីមុខវិញសំពីមុខក៏ដែរល្អប៉ប៉ុណ្ណឺអីប៉ុន្តែតែត្រង់មកដល់ត្រង់នេះបើតែត្រង់ផ្នែកប៉ុណ្ណឹងក៏ដែរម៉ែឡើយប៉ុនចៃតែភ្នែកប៉ុនកណៃប៉ុនតែភ្នែកគោះបើប៉ុនបោះបាដល់ចៃស្បាទុកបើមាត់ដូចជ្រូកមកទីអាចមកបង្អាប់អង្គទីអាចបងមិនគាត់ថាអញ្ចឹងមកឲ្យខឹងណាស់ទេអាចអញ្ចឹងមកឲ្យចាក់ខ្ញុំមកដូចគូកបៃអានោះមកខ្ញុំមិនខឹងគូកបៃវាទៅដល់អាចអីឥឡូវនោះឲ្យខឹងអញមិនសូវប្រកាន់ទេតែមិនចូលចិត្តជ្រុលមកពេញទួលឯងក៏ប្រកាន់ហ្នឹងបងគូចំណៃជាមួយគ្នានោះមកគេប៉ុណ្ណឹងដែរទីអាចអញ្ចឹងហើយអាណាខាងទីអាចអញ្ចឹងហើយបងខ្ញុំខាងអីបងខ្ញុំជ្រុលតាមិញនឹងជ្រុលមកបន្តិចតាមានរឿងជ្រុលទេវាចេតនាអត់ចេតនាទេបងបើអចេតនាទេបងអញ្ចឹងទេហើយវាអង្គមិនក៏អញ្ចឹងទេហើយមានបងណាបងណាទេអញមានតូនកបៃបាក់នោះហ្នឹងទេអ្នកមានមានតារាងទីតាញ៉ាមានកតុបអីទេអូនឹងខំតែណាអញ្ចឹងទៅជាមួយវាហើយจับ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 จ
ញមិនចាប់ព្រៃវែងទេបងខាងប៉ុណ្ណឹងបានហើយបងមនុស្សយើងកាលណាតែខ្ញុំរងហើយជប់ខាងទៅបងនេះតែខាងខុសគេតែខាងជាអល់មុខចឹងតែវាយចាញ់គេស្រក់ទឹកភ្នែកម៉ាក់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 ណ៎ឃើញទេវាយខាងទៅក៏ឡើងមកឃើញទេចាំគូក្រោយបងឃើញឯងខាងគ្នាផងមកតដើមហ៎ណារបស់ក្រុមហ៊ុននេះមិនឃើញឯងដាច់មិនបានទៅលុបតាមលឹងវិញទៅអាលុតពូលចឹងហ៎តាមមកហ៎អញមកឃើញណាលោកម៉ាក់យកស្អីទៅរកគូទៀតតែហ្នឹងអើយម៉ាក់ម៉ាក់បាយជប់ខាងទៅហ្នឹងណាជប់ខាងហើយអូនេះជប់ខាងហើយទៅហើយឡើងខាងហើយអេមកចង់វិញនេះបានគេលួងចង់ខំបានណាប៉ែននេះយ៉ាជេអញប៉ែនផងយ៉ាបានយ៉ាមេលបៅនោះមិនចប់យ៉ាជាអញក្បាលគោបងហើយជំជែងចឹងយីតប៉ែយីប៉ែតជាគោប៉ែស្មានគោយីប៉ែយីប៉ែអត់មានចំណុចទេគេទេយីប៉ែរងផ្នែកគោប៉ែដែលប៉ែមកគោប៉ែមកគោប៉ែចំណុចគោយីជាអញជាអញអាគោជាអញគ្រោះខ្លែងមកយ៉ាជាអញសិតតែគាត់ទៅដោកហើយហ្នឹងជំជែងអញយីប៉ែស្បោគោជាអញរួមគោជាបែកញើសគោជើងគោបបែកកផ្លើងគោបបែកពោះគោបបែកខ្លាញ់គោបបែកដៃដងគោអាយ៉ាជាអញសឹកគ្រឿងក្នុងអាយ៉ាចូលខ្ចោលខូចហូតណាខ្ញុំជេរច្រើនជាបែកច្បាយជើងគោបែកមករត់ស្បោះគោអាយ៉ាមករត់ស្បោះគោជាបែកបួរគោជាបែកឆ្អឹងគោជាបែកស៊ីលេគោជាអញផ្លូវគោបងជាបែកលិនគោជាជាខ្នងគោជាបែកចៃគោនេះសម្រាប់ចំណាយនេះប្រាប់ហានេះបបាក់តែជុំគោជាជាអញកតុយធ្វើអញណាចំចាំចាំជាបែកបែកជាបែកក្រុមកតុយគោឃើញយើតាហាត់បាត់កាកំដាស់ហើយក៏ទុយគោកែងគោអូអញ្ចឹងយកខ្ញុំទៅបាត់ហាត់កែងគោណាមិនអីគឺឲ្យឈ្មោះទៅហាត់កែងទៀតក៏ទុយគោអាចគោខ្ញុំអាចគោអាចតែយើងពងអាប់គេមាញ់ទៅតាអាប់ទៅគ្រឿងក្នុងគោទៅមកយ៉ាទីមតស្នាក់យ៉ាងនេះរឿងនេះតាខ្ញុំស្ទើរចេះតទៅទៀតហ្នឹងអានបងហាញ៉ាបាទខ្ញុំសុំលាបងសិនហើយណាបងណាឥឡូវឈប់របរណាឥឡូវហ្នឹងអត់មិនបងខ្ញុំឥឡូវមកវាវិញហើយអូនមកវាមិនបានអញមកវាកម្មមុនលបអូអញ្ចឹងហ៎តែដល់គូបុកបាក់អត់ទៅលើវាយកទៅធ្វើមកវាវិញអូអញ្ចឹងហ៎ខ្ញុំមិនដឹងតែបងឯងឡ
យយត់មកយើងឃ្លាតគ្នាក៏មិនបែកគ្នាផងដោយបែកក្អមណាណាចា៎គឺនៅផ្ដាស់ផ្ដងមួយម៉ាត់ពីរម៉ាត់ទៅមកបែកគ្នាដោយថាអ្នកឯងមិននៅឯងណែចិត្តវត្តភ្នំចា៎បងអូបងណែនៅឯងកន្លងនៃពូនេះណោះថ្ងៃគ្នាណាណាបងថ្ងៃដែរតែបើយើងដូចថាចិត្តរកគ្នាវាចិត្តទៅណាចា៎ដោយតែញាតិបងប្អូនទាំងអស់បងប្អូននៃជួនកាលបងប្អូនបកើតតែបើនៅខែថ្ងៃទៅក៏មិនទៅរាប់គ្នាទៅកូនកូនមិនស្គាល់គ្នាវរិតតែថ្ងៃចា៎តែបើយើងនៅចិត្តទៅរាប់គ្នាទាំងទោះបីជាទួតជាលួតជាលាក៏ដោយក៏នៅតែចិត្តដែរចា៎ចឹងហើយនេះថារាប់គ្នាទៅយើងគិតស្ពឹងទៅស្ពឹងមកស្ពឹងទៅស្ពឹងមកណាស្ពឹងទៅស្ពឹងមកខ្វះអីហ្នឹងមកចៃខ្ញុំទៅដល់តែខ្ញុំខ្វះអីទៅចៃអ្នកឯងទៅអូនិយាយចឹងហើយបានអាចឲ្យខ្ញុំចៃបាយបានណាបាទចាំមនុស្សខ្ញុំនេះគេថាទៀតបាទបានឲ្យខ្ញុំចៃចឹងចាំមកប្រាំងមិញថ្ងៃមុនគេទៅខ្ចី200បានចៃអូខ្ញុំអត់មានយូរទេខ្ញុំអត់ឲ្យចំណងខ្ញុំណាស់បងចាក់បានអញ្ចឹងហើយដល់ទៅប្រង់ហ្នឹងបងអញនាំអ្នកនឹងអញ្ចឹងណាក្បៅចិត្តណាបងដែរមែនណែខ្ញុំទៅធ្វើមែនណាស្រ័យនៅក្រុមសាមគ្គីធ្វើស្រែប្រង់ណាបងអញអួតខ្លួនណាបងអញចិត្តល្អណាស្ទាំងទៅស្ទាំងមកចៃអីមកខ្វះអីចៃបានតែខ្ញុំចៃស្អីមកបងអញមិនឃើញហ៎ដល់នៅប្រង់ចៃប្រាំងទៀតឯងចៃភាសាហ្នឹងទៅអីមែនភាសាហ្នឹងក៏ខ្ញុំនៅខ្វះដែរបន្តបងអញថាពីប្រង់វិញខ្ញុំចៃអត់បានទេនិយាយពីប្រាំងអញ្ចឹងខ្ញុំអ្នកឃើញវាភាសាមិនភាសាមិនហ្នឹងភាសាហ្នឹងណាចាភាសាហ្នឹងណាឥឡូវភាសាហ្នឹងកំពុងតរាំងហ្នឹងតែថ្ងៃភ្លៀងអាភ្លៀងហ្នឹងតែថ្ងៃភ្លៀងបន្តែមែនទេថ្ងៃនេះអត់ភ្លៀងហ៎មិនតែថ្ងៃភ្លៀងដែរចាភ្លៀងខ្ញុំឆ្លោះវិញអីបានដែរមកឆ្លោះវិញណាអើនៅក្រោយស្រាប់ខ្ញុំមានឆ្លោះមួយតែឆ្លោះវិញអ្នកអើយអាណិតគ្នាណាដល់អញ្ចឹងខ្ញុំមិនហ៊ានហោអំបាយបងនិយាយយ៉ាងម៉េចឃើញដល់តែពេលនេះវាមានមានអីវាមានស្នេហាដូចយើងទាំងដែរអូវិញយើងចេះស្រឡាញ់គ្នាដែរស្រឡាញ់គ្នាអ្នកអូស្រឡាញ់គ្នាថាម៉េចដល់តែឃើញទៅវាអាណិតស្រឡាញ់គ្នាវាថាម៉េចឃើញញីនោះគ្នាកាភៀរទេនៅជាមួយមីងចាឃើញឈ្មោះនោះអានោះដូចថាវាសេរីប៉ប់ដែរណាមកព្រះតាដាំងសេរីដល់ពេលភ្លៀងអញ្ចឹងវាអត់ភ្លៀងខោទេដល់គីឡូទាំងកោកកោកកោកខ្ញុំឆ្លោះឃើញខ្ញុំថាអានេះបែបវាប្រងឌូអីហ្នឹងដល់ខ្ញុំថាអានេះបែបដំណើរនេះខ្ញុំមើលទៅបែបរៀនតាមវាខ្លះដល់ដល់នេះមានអាហ៊ីងឈ្មោះហ្នឹងគេទៅកោកកោកកោកដល់បើគេហៅហ្នឹងមិនហៅគេឃើញបែបគេស្លាប់ស្គាល់គ្នាពីថ្ងៃមុនណាចាដល់នេះឃើញគេថាថាវ៉ៃបងថាគ្នាបងបងចឹងហ្នឹងអូតែខ្ញុំចំណាំញីហ្នឹងខ្ញុំឃើញពពៀក្បាលពោះអូញីពពៀក្បាលពោះគេវាអោតមកចែមកឃើញក្បាលពោះពពៀញីអូបាយប៉ិនចាំសំខាន់ឡើងឡើងតើមែនមកគេថាអញ្ចឹងមកគេសួរថាតើណាអងចាំនេះគេថាដល់អីតិចបាទបាទអញ្ចឹងគេធ្លាប់ពីស្ទុះគ្នាណាអាយនេះចេះតែតានេះចាំណែចាំនេះគេថាមិននេះមកបាទអូនេះគេហៅថាគេហៅវិញអញទៅទីហោ
មកបាវអញទៅទីហោខ្លាចអីបាវខ្លាចមីងអូនស្មោះមិនថាខ្លាចមីងខ្លាចមីងពួកមីងយើងមិនមីងទេពីនេះគេមានមីងគេនោះអូមិនអីទេបាវគាត់ទៅទៀងចោលមីងនឹងទៅទៀងចោលមកនេះមកបាវខ្ញុំឲ្យជុំអញមកណានេះឈ្មោះថាខ្លាចមីងខ្លាចមីងទៅណាបាវយកលកៃលីងក៏លីងខ្ញុំមិនខលកៃណានេះដាក់កំអើបាវអញខ្លាចមីងមកនេះមកបាវខ្លាចមីងខ្លាចមីងខ្លាចមីងគេទៅចិត្តគេមកនេះមកបាវខ្លាចមីងមកបាវខ្លាចមីងបាវខ្លាចមីងខ្លាចមីងខ្លាចមីងចាំមកទុកស្មាត់មកចាំខ្លាចខ្លាចខឹងតោះនេះលាប់ទឹកបាត់ទៅគាត់ញ៉ាំពុះទឹកមកវិញខ្ញុំថាអីមកចេះបែបវាស្លោកនេះខ្ញុំដឹងចាំមកទទួលធំគេហៅមកវិញចាំញីគេថាងន់គេថាងន់ណាងន់គេវៀតណាមថាឆ្ងាញ់ខ្ញុំវាបានទៅទីឆ្ងាញ់ដឹងវាពួនទីអីបងឯងសំតាមបានក៏បាត់ដាក់នេះក៏បានសំតាមបានបាទនេះខ្ញុំអត់បានឆ្លោះវាទេអ្នកអើយព្រឹកឡើងអត់ល្ងួយមកយប់ចាំមើលហ៊ីងចាំមើលហ៊ីងអត់ល្ងួយមកយប់ដល់ទៀងចាំថ្ងៃចាប់ព្រឹកឡើងយើងមិនថតដាក់រាប់យូរហើយគេឲ្យសម្រាប់មកព្រឹកណាចាដល់សម្រាប់ព្រឹកមានអីអាពួកម៉ាក់នោះគេមកពិសេសដល់គេមកគេប្របួរខ្ញុំទៅលេងមាត់ទៅលេងខាងនៅចូលបេសអ៊ីយើងដាក់មកកែវម្នាក់ណាអូខ្ញុំថាអីទេចាំទៅស៊ីកាទៀវជាមួយអញសិនលេងកាទៀវដាក់ស្ដែកដៃមកទៀវស្ដែកដៃមកទៀវឆាខ្ញុំលេងកាទៀវរាល់ព្រឹកកាទៀវគោកាទៀវអីកាទៀវឆាហ្នឹងពីទីយើចង់ខំពួតដែរមិនចេះខ្មាសទេទៅទីសុបទេឡាឆ្លោបាយខ្ញុំណាស់ហូបកាទៀវបើសិនហូបកាទៀវឯងកាទៀវទឹកវិញហៅគេមកកាទៀវពីកាទៀវមកចានមកសបាយខ្ញុំអត់ទីចោលមកពីចានឯបានមកដល់កាទៀវបាក់ចែកបាក់ដែរសដាយយោថ្ងៃមុនដាក់អង្ខ្លាចមិនឆ្អែតដាក់សដាយពីកធនពីសដាយមិនដឹងត្រង់អស់ផងឆ្អែតបាត់ខានទីកាទៀវចោលចាននៅលក់ឲ្យគេប្រាំកាក់វិញយោខ្លាចចាំចានកំណាញ់ណាបងនេះអាពួកម៉ាក់ខ្ញុំហ្នឹងវាបបួលខ្ញុំទៅមាត់ទន្លេអានោះវាដូចថាវាធ្លាប់អូសំដីវាលយណាស់ចាវាថាងឥឡូវអញចោះឈ្មោះចោះពេទ្យអាវាថាវាចេះខាងគ្រឿងពេទ្យហ្នឹងឆ្នាំពេទ្យវាស្គាល់ទាំងអស់អូប្រាប់បងអញទៅពួកម៉ាក់ថាចេះពេទ្យដល់គេនិយាយទៅខ្ញុំថាមើលអាចស្គាល់ឆ្នាំពេទ្យអីខ្លះវារាល់ការពេនីសលីនទីពូមស៊ីនតេត្រាទីឃ្លីនណែគីនីនដល់វារាប់ច្រើនពេកទៅវាខ្ជិលវាថាឯងចំណាំតែឲ្យតែអ៊ីនអ៊ីនចង់ឆ្នាំពេលទាំងអស់អូថាតាមចឹងដល់ខ្ញុំទួវាវិញខ្ញុំថាចាំម៉ារីន
ដល់វាថាំតាមរីនមួយដែលខ្ញុំថាចប់ការល្បីមការល្បីក៏កំពុងហ៎ទៅចប់ផ្លែអ៊ីនចុងណាមានថាហ៎តាអានឹងនេះតាពីរមុខនឹងនេះខុសពីនឹងឆ្នាំ8ទាំងអស់ខ្ញុំថាចប់តុងទីនតែវាថាតាតុងទីនមួយទេតា3ទេតែខ្ញុំថាចប់ពីយ៉ងទីនដល់វាថាអានេះចេះចាញ់អញហ៎អញដែរប៉ាវឥឡូវវាប៉ាវខ្ញុំមួយថ្ងៃនឹងអស់ជាង4រៀលណាហើយទៅខាងហ្នឹងទៅទីចកដាក់សដែកហៅពោះចង្ងល់ចំណៃអាខ្វាន់ហ្នឹងដល់ហើយដើរទៅពីអ្នកវាអ្នកអើយដើរដើរទៅទៅប៉ាវាថាអត់ទៅកត់ទៅទីលតថាម្ចាស់ម្នាក់អេប៉ាវធំណាលតប៉ាវធំលតថាមានគុលខ្ទឹមឯងមកគុំមកម្ដងមានឯងទៅដល់អាចិនលតថានឹងគឺពុងទៅគេលក់មានក្មេងមួយទៅតែងគេលក់ខ្ចប់ដាក់អាដែងពុងទៅខ្វាច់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 គេខ្ចប់ផ្លឹកធូបឲ្យក្មេងនឹងទៅផ្ទះណាចាមកទូលេងមានពូម្នាក់គាត់ដូចប្រពន្ធគាត់មកទីម៉ោងឡែកទីម៉ោងត្រេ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 មកដល់កន្លែងលតថាហ្នឹងមានអីអាណិតក៏ទៅម៉ោងឡែកនឹងបាក់ខ្ញុំមិនប្រើយ៉ាម៉េចប្រពន្ធហ្នឹងវាលមូចូលពីញងហ្នឹងខ្ចីអស់ទៅអញ្ចឹងមកឲ្យយកមកនិយាយទៅនៅតែខ្លួនទៅទេអ្នកអើយគាត់អង្គុយបាត់ជើងស្នងហ្នឹងហើយមិនដឹងធ្វើម៉េចក៏ប្តីនោះក៏ភ័យឃើញអញ្ចឹងខ្លាចដល់ប្រពន្ធខ្មាស់គេរត់បានរត់ទៅឃើញអាចិនកំពុងលក់លោថាហ្នឹងវាវាស្នៀតកមាអត់មានអាវទេចិនលោថាច្រើនស្នៀតកមាអាពុំខ្វាច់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 ចាំម្ចាស់មកម្ល៉េះទៅទាញកមាខ្វាច់មកទាញកមាខ្វាច់ទៅក្រោកឲ្យប្រពន្ធដល់អាចិននោះគេលហើយលហើយគុញមកមកខាងគេចុកលោកថាគេគេចាប់ដាក់ផ្លឹកធូបហើយចាំបញ្ចុះចាប់ដាក់ផ្លឹកធូបបាត់តែតោះគេយកកមាបាត់នឹងចោលផ្លឹកអាមកចាប់មានអីញ៉ៅអើយលោតធំមិនលោតតូចវាប៉ះគ្នាហើយចាប់ខ្លាញ់ក្តៅក្តៅផងញ៉ាលើកពីផ្លាក់ជូបឲ្យនឹងលោតហ្នឹងអាចតែមិនខ្លាញ់ដាក់ទៅព្រះទៅចាប់ឲ្យគេបាច់ទៅនៅហ្នឹងម្ដងនេះជើងទីជើង3ខ្ញុំមកបិញទៅយកកមាវិញខ្ទប់ទៅចង់ដាញ់ហ្មងតែនេះទៅដល់អនុខានទៅគេកាត់ក្តីទៅនិយាយរឿងរាវទៅកោពូហ្នឹងគាត់បង់ឲ្យចិនហ្នឹង300ចិនហ្នឹងថាងបានថ្ងៃណាគេយកកមាទៀតអញបាន300ទៀតហើយបាទចំណឹងព្រងឡើងលោតថាគឺថាគឺតែមិនស្លៀកខោអត់ទៅផងគេយកកម្មាបាន300បាទខ្ញុំនេះមានបានហូបលោតថាណាចំណឹងគេឡាយទៅនេះទៅមាននៅប្រពន្ធនៅហ្នឹងខ្ញុំអង្គុយរឿងទីទីណាមកកាន់ລະបងណាតែប្រពន្ធនឹងដៃវ៉ាន់ក៏រត់មានអីថ្ងៃដែរវាមានទឹកម្ទេសនៅហ្នឹងបងឥឡូវព្រៀងមកបោះទៅជាហើយបងអត
យើងជឿបាត់សម័យហ៎ជឿបាត់សម័យអូអញ្ចឹងបងអូនខ្ញុំជឿប្រូនណាយើងបាត់សម័យខ្ញុំនិយាយថារឿងចេះតែខ្ញុំចង់ជឿបងអញ្ចឹងមកឲ្យចេះច្រើនអញ្ចឹងមកឲ្យជឿណាចេះច្រើនតាំងពីរស់ទីបងឡូនអូបងឡូនមកចេះតាបុលករីបងករីស្លោករីអូស្លោករីមានតាណាអត់បងឡូនមកចេះជ្រៀងណាជ្រៀងបងបងឡូនបងចឹងជ្រៀងចឹងមើលបងគេឲ្យដើរតួកូនបងឡូនចាអូអញ្ចឹងគេថាមកខ្ញុំស៊ីកាមេរ៉ាណាដាក់ទៅស៊ីពូលល្មមគេមានឲ្យខោខ្លាច់ស៊ីកាមេរ៉ាគេអស់អាឥឡូវមកឲ្យជ្រៀងបងឡូនចឹងមើលបងបងឡូនចាបងឡូនជាតាបងឡូនអូនយើងចូលស្ដាប់ណានិយាយអាម៉េចបងក៏និយាយនឹងត្រីងនឹងនឹងទីនេះបងមកគេថាម៉េចទួតនាងស្រីមានដើរទៅណាអូនឹងត្រីងនឹងនឹងទីនេះតាមេរីបងឡូនគេឆ្លើយយើងទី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 ងអាម៉េចទៅទីងទីងវិញទៅទីងទីងបោះចាំទៀតបងបានបងទៀតខ្ញុំច្រើនណាស់បងប៉ុណ្ណឹងណា
យីបាទខ្ញុំផងមានអីខ្ញុំផងជួយអីអីចាំចាំមានចាំទៀតសម័យឃើញសម័យឃើញតាបងចាចែកឆ្លើយគួសាមចាគួសាមជាងគាត់ដែរហើយបងឲ្យចាំជាងតាមកមកណាជាងឡើយជាត្រពីសត្វណៃបានដល់
កំរិនអបរជាអជនខ្មែរអជនខ្មែរណាយាI'm a man of few words.